ខ្ញុំបាទសូមជម្រាបសួរលោកវាគ្មិនទាំងពីរបាទជម្រាបសួរលោកជនជាតិបតជម្រាបសួរឲ្យដំសំរាសីបាទជម្រាបសួរនឹងហើយយើងធ្លាប់ឮច្រើនដងណាស់បើហើយថាកម្ពុជានឹងគឺថាបាត់បង់បូរណភាពដែនទឹកបូរណភាពដែនដីនឹងគឺថាទៅវៀតណាមនឹងក៏ទៅវៀតណាមទៅថៃនឹងក៏ទៅថៃទៅអ្វីត្បិតតែកោះត្រល់នឹងឥឡូវនេះវៀតណាមកំពុងតែកាន់កាប់មែនក៏ប៉ុន្តែយើងក៏មិនសូវបានជជែកគ្នាច្រើនដែរអំពីថាតើបូរណភាពដែនទឹកនៅក្បែរកោះត្រល់នឹងតើយើងទៅរកស៊ីនឹងបានឬយ៉ាងណាឬមួយក៏វៀតណាមនឹងចាប់ផ្ដើមដណ្ដើមយកដែនទឹកដែលជាបរណភាពដែនទឹករបស់ខ្មែរនឹងយ៉ាងណានឹងដូចជាមិនទាន់មានអ្នកណាទៅចែកអីទេក៏ប៉ុន្តែពេលនេះមានរឿងលេចឡើងនឹងគឺតកតងទៅនឹងតំបន់ភាសាអង់គ្លេសហៅ OCA នេះ overlapping claim area តំបន់ត្រួតស៊ីគ្នានៅក្បែរកោះគុតនេះមានការជជែកវែកញែកច្រើនពីខាងថៃឯនោះវិញប្រជាពលរដ្ឋថៃនឹងនាំគ្នាមានមន្ទិលសង្ស័យថាក្រុមគ្រួសារតកូលតាក់ស៊ីននេះធ្លាប់ទៅមានផែនការលួចលាក់អីណាព្រមព្រៀងគ្នាជាសម្ងាត់ជាមួយនឹងក្រុមគ្រួសារតកូលហ៊ុននេះដើម្បីរកស៊ីចូលហ៊ុនគ្នាបំប្រេងហើយអ្នកណាបាន 70% ទៅអ្នកណាបាន 30% ទៅឬមួយខ្លែងបន្លំបែបណាទៅដើម្បីបានលុយក្រោមຕົកពីក្រុមហ៊ុនរកប្រេងអីជាដើមយើងនឹងទៅជជែកគ្នាបញ្ហានេះហើយខ្ញុំនឹងផ្ដល់ឱកាសនេះទៅលោកសំរៀងស៊ីតេតងនឹងបញ្ហានេះក៏ប៉ុន្តែចំពោះលោកកឹមសុខវិញនៅថ្ងៃពិធីបុណ្យអុំទូកឯនឹងជាដើមលោកកឹមសុខនឹងថ្ងៃទី1នឹងសុំអញ្ចេះថ្ងៃទី2នឹងសុំអញ្ចេះគឺសុំឲ្យប្តឹងទៅអង្គការអន្តរជាតិតឡាការអន្តរជាតិអីជាដើមតាក់ទងនឹងកោះគុតអីនេះជាដើមដូច្នេះខ្ញុំនឹងចាប់ផ្ដើមពីលោកគឹមសុកនឹងទៅវិញទៅតើលោកមើលឃើញយ៉ាងណាដែលលោកគិតថាអាជ្ញាធរកម្ពុជាឬមួយរដ្ឋាភិបាលកម្ពុជានឹងអាចប្តឹងទៅតុលាការអន្តរជាតិដើម្បីទាមទារយកផ្នែកខ្លះឬមួយទាំងស្រុងផ្នែកភាគច្រើននៃកោះគុតនេះមកឲ្យកម្ពុជាវិញបាទសូមអញ្ជើញលោកគឹមសុកបាទបើប្តឹងយើងមានប្រៀបឈ្នះច្រើនណាស់ឈ្នះទី1សាស័យមានបារាមានអ្នកបច្ចេកទេសមួយចំនួនគាត់បានបកស្រាយហើយមានសាស័យបារាហើយទី2មានភ័ស្តុតាងគឺភ័ស្តុតាងដែលយើងកាន់កាប់កោះគុតសម័យបារាធ្វើជាអាណាព្យាបាលក៏យើងកាត់កោះគុតដែរហើយទី3គឺផ្លូវច្បាប់ផ្លូវច្បាប់ដែលសំខាន់បំផុតគឺសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ពិតមែនហើយមានប្រការមួយគេថាកោះគុតកាត់ឲ្យថៃក៏ប៉ុន្តែអនុប្រការមួយទៀតគេថាកោះគុតសំទោសគេថាខ្សែព្រំដែនចេញពីបង្គោលលេខ73នៅចាំយាមខេត្តកោះកុងទៅតំបន់ខ្ពស់បំផុតនៃកោះគុតសួរថាតើយើងយកតាមប្រការមួយណាដែលត្រឹមត្រូវតាមពិតទៅចំណុចដែលត្រឹមត្រូវបំផុតនៃបញ្ហាព្រំដែនកាលណាមានសន្ធិសញ្ញាឬមានកិច្ចព្រមព្រៀងគឺគេតែងតែធ្វើផែនទីអបសម្ព័ន្ធឲ្យរួចជាស្រេចផែនទីអបសម្ព័ន្ធនោះឃើញច្បាស់ថាផ្នែកមួយនៃកោះគុតជារបស់កម្ពុជាយ៉ាងហោចណាស់ក៏50%ដែរហើយទំហំផ្ទៃសមុទ្រដែលគេថាត្រួតស៊ីគ្នានោះ26000គីឡូម៉ែត្រការ៉េគឺជារបស់កម្ពុជាដូច្នេះมันអាចប្រកែកបានទេហេតុអ្វីបានជាគេគូផែនទីអបសម្ព័ន្ធភ្ជាប់ដោយសារតែកាលណាមានកិច្ចព្រមព្រៀងកិច្ចព្រមព្រៀងមេត្រាខ្លះចែងបែបនេះមេត្រាខ្លះចែងបែបនោះហើយភាគីមួយមួយចេះតែបកស្រាយបកស្រាយយកចំណេញរៀងខ្លួនអញ្ចឹងហើយនៅពេលដែលគេធ្វើកិច្ចព្រមព្រៀងឬក៏សន្ធិសញ្ញាស្ដីអំពីបញ្ហាព្រំដែនណាគេតែងតែមានផែនទីអបសម្ព័ន្ធភ្ជាប់ដូច្នេះគេផ្អែកទៅលើផែនទីអបសម្ព័ន្ធភ្ជាប់គឺកោះគុតមួយភាគធំជារបស់កម្ពុជានិងផ្ទៃសមុទ្រ26000គីឡូម៉ែត្រការ៉េគឺជារបស់កម្ពុជាចំណុចមួយទៀតដែលថាយើងពិតជាមានប្រៀបមែនទែននៅត្រង់ណានៅត្រង់រដ្ឋមន្ត្រីក្រសួងការពារជាតិថៃក្នុងពេលបច្ចុប្បន្នហ្នឹងបែរជាប្រមានធ្វើសង្គ្រាមប្រសិនបើកម្ពុជាប្តឹងទៅតុលាការអន្តរជាតិចំណុចនេះគឺជាការបញ្ជាក់ថាភាគីថៃមិនសង្ឃឹមតែឈ្នះទេមូលហេតុអីបើសង្ឃឹមថាឈ្នះតាមផ្លូវច្បាប់អត់មានមូលហេតុគំរាមសង្គ្រាមឡើយមានតែអ្នកដែលមិនសង្ឃឹមឈ្នះតាមផ្លូវច្បាប់ទេដែលគំរាមសង្គ្រាមដូចជាលោកហ៊ុនសែនអញ្ចឹងមិនសង្ឃឹមឈ្នះថាបោះឆ្នោតតាមផ្លូវច្បាប់គំរាមសង្គ្រាម
hay còn chẳng này mình sừng khâm chia thác bọt nào tam mình sừng khâm chia tam tổ là cả ông ra chết cùng điểm thôi sừng kìm đôi chân này pro sân ba rót tháp bị ba hôn mà này đấy na miên smart đây chết bật bật cọt đấy đằng từ tổ là cả ông ra chết tổ là cả ông ra chết miên bay trong khơi nhà nẹt chấm niên dân mui chấm nuốt bàn miên và sai khi mình dây làng mình thế đang từ tổ là cả ông ra chết chụp dương miên bẹp không cả chia đây là tổ là cả ông ra chết chấm này đã sừng khăn một phần រដ្ឋមន្ត្រីក្រសួងការពារជាតិថៃនោះនិយាយខុសទាំងស្រុងនិយាយខុសនៅត្រង់ថាប្រសិនបើមិនប្រើអនុសារណៈឆ្នាំ 2001នឹងមានសង្គ្រាមអនុសារណៈមិនមែនជាច្បាប់ទេអនុសារណៈគ្រាន់តែជាឯកសារក្រៅផ្លូវការមួយសម្រាប់ជជែកវែកញែកនៅពេលដែលមានបញ្ហាអីទេប៉ុណ្ណោះហើយគេច្រើនតែធ្វើទាក់ទងនឹងបញ្ហាសន្តិសុខបញ្ហាពាណិជ្ជកម្មតែប៉ុណ្ណឹងមិនមែនជាបញ្ហាព្រំដែនទេដូច្នេះករណីនេះគឺជាការបញ្ជាក់ថារដ្ឋមន្ត្រីការព
ាបារាំងសៀមឆ្នាំ1907កិច្ចព្រមព្រៀងទៅជាច្បាប់ឧទាហរណ៍កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយើងប្រាអ្វីហ្នឹងប្រាអ្វីហ្នឹងយើងឈ្នះនៅសាលាក្តីអន្តរជាតិហើយប្រសិនបើរដ្ឋាភិបាលលោកហ៊ុនម៉ាណែតមិនប្តឹងវិញអ្នកដែលអន់បំផុតគឺរដ្ឋាភិបាលហ៊ុនម៉ាណែតនឹងឯងខ្ញុំនិយាយដោយខ្លីបន្តិចទៅចុះដើម្បីអៃដាមសំរេចស៊ីលោកមានប្រសាសន៍អ្វីបន្ថែមខ្ញុំគិតថាបើរដ្ឋាភិបាលលោកហ៊ុនម៉ាណែតមិនព្រមប្តឹងទៅតុលាការអន្តរជាតិណាគឺស្មើនឹងរដ្ឋាភិបាលហ៊ុនម៉ាណែតនឹងឬក៏លោកហ៊ុនម៉ាណែតឬក្រុមគ្រួសារហ៊ុនជ្រកក្រោមសម្ពុតលោកស្រីថេថងឋានកូនស្រីលោកថាក់ស៊ីនដើម្បីបានលុយពីការវិនិយោគរួមគ្នាយកទៅចិញ្ចឹមអំណាចតែប៉ុណ្ណឹងទេអត់មានអីក្រៅពីហ្នឹងទេបាទអរគុណលោកកុំសុកប៉ុណ្ណេះសិនលោកកុំសុកថាបើសិនជាប្តឹងទៅតុលាការអន្តរជាតិអាចនឹងឈ្នះពីព្រោះថាលោកលើកហេតុផលពីរជាសំខាន់ទី1គឺមានសាក់សីសាក់សីភ័ស្តុតាងនេះគឺមានន័យថាមានការកំណត់តាំងពីសម័យបារាំងមកហើយនឹងមានអនុប្រការមួយនៅក្នុងកិច្ចព្រមព្រៀងឬមួយក៏សន្ធិសញ្ញាជាមួយនឹងបារាំងសៀមឆ្នាំ1907បន្ទាប់មួយទៀតលើកឡើងពីការតបតរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិថៃថាបើសិនជាកម្ពុជាហ៊ានប្តឹងទៅតុលាការអន្តរជាតិនឹងប្រកាសសង្គ្រាមនេះបញ្ជាក់ថាគេអាចនឹងចាញ់អញ្ចឹងហើយបានជាគេសុកចិត្តយកការដោះស្រាយជាអាវុធក៏ប៉ុន្តែក្រៅទៅពីនឹងលោកកឹមសុខការពិតនឹងរដ្ឋាភិបាលកម្ពុជាក្រោមរបបការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានឹងកាលពីសម័យមុនដូចជាឆ្នាំ2018កម្ពុជានៅតែតវ៉ានៅឡើយទេសម័យដែលខាងថៃនោះមានលោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចានឹងនៅតែតវ៉ានៅឡើយទេចំពោះបូរណភាពដែនដីកោះគុតនេះមិនមែនស្ងាត់ជ្រាបដូចជារដ្ឋាភិបាលនៃលោកហ៊ុនម៉ាណែតនេះទេហើយមានភ័ស្តុតាងមួយទៀតលោកកឹមសុខនៅក្នុងសារណាមួយរបស់លោករដ្ឋមន្ត្រីក្រសួងអប់រំបច្ចុប្បន្ននេះគឺលោកហងជួនណារ៉ុនក្នុងសារណាដើម្បីទទួលបានបរិញ្ញាបត្រជាន់ខ្ពស់គេហៅថា Master Degree នៅផ្នែកនីតិអន្តរជាតិនិងប្រៀបធៀបរឿងវិវាទព្រំដែនសមុទ្ររវាងកម្ពុជានិងថៃលោកហងជួនណារ៉ុនដែលជារដ្ឋមន្ត្រីក្រសួងអប់រំហើយក៏ជាសមាជិកគណៈរដ្ឋមន្ត្រីនៃរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតនឹងក៏បានសរសេរថាមួយផ្នែកនៃកោះគុតនឹងជារបស់កម្ពុជាដែរដូច្នេះសូមបីតែមន្ត្រីជាន់ខ្ពស់មួយរូបរបស់រដ្ឋគណៈរដ្ឋមន្ត្រីរបស់ក្រមគ្រួសារតកូលហ៊ុននឹងក៏ទទួលស្គាល់ដែរក៏ប៉ុន្តែអ្វីដែលយើងឆ្ងល់មកដល់ពេលនេះរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតនឹងគឺមិនបាននិយាយសោះឡើយតាក់ទងទៅនឹងបូរណភាពដែនដីកោះអ្វីដែលយើងឮនឹងគឺថាមានការរកស៊ីចូលហ៊ុនគ្នារវាងកម្ពុជាហើយនិងថៃហើយដែលទំហំទឹកប្រាក់នឹងរហូតដល់$300,000,000ហើយនឹងចែកគ្នាពាក់កណ្ដាលម្នាក់ក៏ប៉ុន្តែមានរឿងរ៉ាវមួយទៀតដែលខ្ញុំបាទចង់ងាកទៅលោកសំរៀងស៊ីនេះលោកសំរៀងស៊ីនឹងធ្លាប់បានបង្ហោះសារមួយតាំងតែពីថ្ងៃទី6ខែ
សីហាឆ្នាំ2003ម្លេះដោយលោកបាននិយាយថាហ៊ុនសែនជាមួយនឹងមេដឹកនាំនយោបាយថៃឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយហើយអ្វីដែលលោកសំរងស៊ីលើកឡើងនេះគឺតាក់ទងទៅនឹងមានដំណឹងបៃធ្លាយមួយថាក្រុមគ្រួសារតកូលហ៊ុននេះជាមួយនឹងក្រុមគ្រួសារតកូលតាក់ស៊ីនេះនិយាយរួមមានលោកហ៊ុនសែនហើយនិងលោកតាក់ស៊ីនេះមានការចរចាមានការព្រមព្រៀងគ្នាជាសម្ងាត់មួយដើម្បីរកស៊ីនៅលើបូមប្រេងនៅតំបន់ដែលគេហៅថាត្រួតស៊ីគ្នានេះហើយបើតាមការបៃធ្លាយនេះថាបើសិនជាបូមប្រេងទៅប្រេងនឹងវាងាកវាមាននៅក្បែរទឹកដីបូរណភាពទឹកដីថៃនឹងថៃបាន 70% បានផលពីការបូមប្រេងនឹង 70% ហើយខាងខ្មែរនឹងបាន 30% ក៏ប៉ុន្តែបើសិនជាបូមប្រេងនេះវាមកប៉ះនៅដែនទឹកក្បែរនឹងបូរណភាពដែនទឹកខ្មែរខាងខ្មែរនេះបាន 70% ហើយខាងថៃនឹងបាន 30% ក៏ប៉ុន្តែបើតាមការបៃធ្លាយព័ត៌មាននេះហើយដែលលោកសំរងស៊ីនឹងក៏យកមកបង្ហោះដែរនឹងគឺថាការពិតនឹងមានការព្រមព្រៀងគ្នាមានការបោកប្រាស់អីជាដើមថាណាបើសិនជាគេទៅបូមប្រេងនឹងនៅក្បែរទឹកដីខ្មែរនឹងកុំថាទឹកដីខ្មែរអីថានៅទឹកដីថៃអីចឹងទៅហើយបន្ទាប់មកទៀតនឹងទៅក៏បានទៅលើថៃ 30% ទៅអសល់ប្រមាណនឹងគឺចែកគ្នាក្រោមទឹកដើម្បីចំណេញដល់ក្រុមគ្រួសារត្រកូលហ៊ុនទាំងសងខាងនឹងតែម្ដងលោកសំរងស៊ីលោកក៏ធ្លាប់បង្ហោះអំពីរឿងនេះតាំងតែពីខែសីហាឆ្នាំ2003មកម្ល៉េះតើលោកមានការបកស្រាយបែបណាខ្លះលោកដឹងរឿងរ៉ាវអីខ្លះតាក់ទងទៅនឹងការព្រមព្រៀងគ្នាជាសម្ងាត់រវាងក្រុមគ្រួសារត្រកូលហ៊ុនក្រុមគ្រួសារតកូលតាក់ស៊ីនេះបាទព័ត៌មានដែលខ្ញុំបានទទួលជាបន្តបន្ទាប់ក្រោយមកទៀតក្រោយពីឆ្នាំ2003បង្ហាញឲ្យឃើញថាមានការខុបខិតគ្នាបន្តខុបខិតគ្នារវាងលោកហ៊ុនសែននិងលោកថាក់ស៊ីនក្រោយពីលោកថាក់ស៊ីនបាត់បង់អំណាចនៅឆ្នាំ2006មានរដ្ឋប្រហារនៅប្រទេសថៃលោកហ៊ុនសែនបានតែងតាំងលោកថាក់ស៊ីនធ្វើជាទីប្រឹក្សាសេដ្ឋកិច្ចអមរដ្ឋាភិបាលប្រទេសកម្ពុជាគឺធ្វើការយ៉ាងស្និទ្ធស្នាលជាមួយថាក់ស៊ីនធ្វើឲ្យរដ្ឋាភិបាលប្រទេសថៃពេលនោះចោទប្រកាន់ថាលោកហ៊ុនសែនគឺជ្រៀតជ្រែកក្នុងកិច្ចការផ្ទៃក្នុងនៃប្រទេសថៃយកលោកថាក់ស៊ីនដែលធ្លាក់ពីតំណែងហើយដែលរដ្ឋាភិបាលពេលនោះមានបានចោទប្រកាន់យ៉ាងធ្ងន់ពីរឿងផ្សេងៗជាច្រើនយកលោកថាក់ស៊ីនមកធ្វើការជាមួយគាត់ហើយការពារគាត់ផ្ដាល់នៅសិទ្ធអ្វីដែលគាត់មិនមាននៅប្រទេសថៃក្រោយមកជួយពង្រត់ពូស្រីចេញពីប្រទេសកម្ពុជាឲ្យប៉ាសពតខ្មែរឲ្យលិខិតឆ្លងដែនខ្មែរគឺថាមានការតំណែងតំណងគ្នាយ៉ាងស្និទ្ធស្នាលជាមួយហ៊ុនសែនរវាងហ៊ុនសែននិងថាក់ស៊ីនហើយខ្ញុំនៅតែជឿដដែលថាពីរនាក់ហ្នឹងពេលនៅកាន់អំណាចរៀងខ្លួនហើយក្រោយមកលោកថាក់ស៊ីនបាត់បង់អំណាចក៏នៅតែមានផែនការចិញ្ចឹមគម្រោងមួយក្នុងចិត្តថានឹងអនុវត្តឲ្យទាល់តែបានពេលណាខ្លួនឡើងកាន់អំណាចឬបាក់ពួកខ្លួនឡើងមកកាន់អំណាចទាំងសងខាងដើម្បីបែងចែកលុយឲ្យទៅបុគ្គលឲ្យទៅគ្រួសារយកលុយដែលបានមកពីការគ្រប់គ្រងទ្រព្យសម្បត្តិជាតិដូចជាប្រេងកាតឬអូស្មាន់នៅបាតសមុទ្រគឺដែនទឹកប្រទេសកម្ពុជាយកទៅចែកជាមួយនឹងអ្នកកាន់អំណាចនៅប្រទេសថៃអញ្ចឹងហើយបានរឿងនេះស្មុគស្មាញហ៊ុនសែនគាត់ទទួលខុសត្រូវធ្ងន់ធ្ងរមែនទែនក្នុងការការពារបូរណភាពទឹកដីប្រទេសកម្ពុជាបាត់បង់កោះត្រល់អានឹងយើងនិយាយហើយហ៊ុនសែនចុះហត្ថលេខាផ្ទាល់ដៃហ៊ុនសែនបុគ្គលកោះត្រល់គឺទទួលស្គាល់អធិបតេយ្យភាព
ប្រទេសវៀតណាមឬកោះត្រល់មិនដែរទេរដ្ឋបាលរដ្ឋាភិបាលមុនមុនទាំងអស់ណាតាំងពីសម័យខ្មែរក្រហមសម័យលន់នល់សម័យសង្គមរាជនិយមសម្ដេចព្រះនរោត្តមសីហនុមិនដែលទទួលស្គាល់ណាអធិបតេយ្យភាពប្រទេសវៀតណាមឬកោះត្រល់ទេយើងដឹងឮទាំងអស់គ្នាថាមានសេចក្តីសម្រេចពីរដ្ឋបាលប្រទេសបារាំងអាណានិគមនិយមបារាំងធ្វើគូសបន្ទាត់ Brevier ណាបន្ទាត់ Brevier នោះគឺគ្រាន់តែជាខ្សែបែងចែករដ្ឋបាលមិនមែនជាព្រំដែនអន្តរជាតិទេអត់មានស្ថិតនៅក្រោមច្បាប់អន្តរជាតិទេអានេះជាការគ្រប់គ្រងរដ្ឋបាលបណ្ដោះអាសន្នអញ្ចឹងហើយបានសម្ដេចព្រះនរោត្តមសីហនុលោកដុនណុលខ្មែរក្រហមគឺនៅតែរក្សាជំហរថាមិនមែនជាព្រំដែនអន្តរជាតិទេខ្សែ Brevier ឆ្នាំ1939នោះអញ្ចឹងអ្នកជាតិនិយមខ្មែរនៅតែតវ៉ាជានិច្ចពីរឿងកោះត្រល់ស្រាប់តែហ៊ុនសែនបែរមកឆ្នាំ1982ទទួលស្គាល់ថាអាបន្ទាត់ Brevier នឹងចាត់ទុកដូចជាព្រំប្រទល់ដែនអន្តរជាតិក្រមច្បាប់អន្តរជាតិគឺជាព្រំដែនជាស្ថាពរហ្នឹងអានេះហៅថាទង្វើក្បត់ជាតិសួរថាថៃបានលោកហ៊ុនសែនធ្វើបែបហ្នឹងគឺដោយសារគាត់រណោបប្រទេសវៀតណាមគាត់ត្រូវការឲ្យប្រទេសវៀតណាមការពារអំណាចគាត់តទៅទៀតឥឡូវចូលមកជាមួយប្រទេសថៃរឿងប្រទេសថៃរឿងកោះគុតនេះណាឃើញថារបបហ៊ុនសែនហ្នឹងខ្សោយហ៊ុនសែនហ៊ុនម៉ាណែតប្រកូលហ៊ុនហ្នឹងគឺខ្សោយព្រោះរបបហ្នឹងធ្វើសង្គ្រាមប្រឆាំងប្រជារាស្ត្រខ្លួនឯងតែរបបណាធ្វើសង្គ្រាមប្រឆាំងប្រជារាស្ត្រខ្លួនឯងគឺគៀបសង្កត់មិនឲ្យប្រជារាស្ត្រតវ៉ាមិនឲ្យប្រជារាស្ត្រងើបមុខនិយាយស្ដីការពិតអីនោះអត់ទេគឺថាត្រូវតែបង្ក្រាបដាច់ខាតអញ្ចឹងគាត់ដឹងថាគាត់ខ្សោយខ្សោយដោយសារប្រជារាស្ត្រមិនគ្រប់គ្រងអញ្ចឹងគាត់មិនហ៊ានទៅប្រឈមមុខជាមួយបរទេសថែមទៀតទេប្រជារាស្ត្រខ្លួនឯងមិនគ្រប់គ្រងហើយបើហ៊ានទៅប្រឈមមុខជាមួយប្រទេសវៀតណាមប្រទេសចិនប្រទេសថៃអានឹងច្បាស់ជាដួលរលំហ่ะពីព្រោះសង្គ្រាមបើយើងមានសមរភូមិក្នុងផងសមរភូមិក្រៅផងអានឹងច្បាស់ជាយើងបរាជ័យដួលរលំហើយរបបហ៊ុនសែនហ៊ុនម៉ាណែតនេះអញ្ចឹងហើយបានគាត់ស្ងាត់ជ្រាបរឿងព្រំដែនជាមួយប្រទេសវៀតណាមជាមួយប្រទេសថៃហើយអ្វីដែលចិនអនុវត្តនយោបាយវៀតជីនិយមមកសង់មូលដ្ឋានសឹកនៅលើទឹកដីប្រទេសកម្ពុជាគឺបណ្ដោយឲ្យទាំងអស់យកចិត្តបរទេសគ្រប់ទិសទីទាំងចិនទាំងយួនទាំងថៃពីព្រោះត្រូវការរួមខ្លាចបរទេសចឹងហើយបានជំហរប្រទេសកម្ពុជារដ្ឋាភិបាលហ៊ុនសែនហ៊ុនម៉ាណែតតាក់ទងទៅនឹងកោះគុតតាក់ទងទៅនឹងការគ្រប់គ្រងធនធានធម្មជាតិក្រមបាត់សមុទ្រមានប្រេងកាតអូស្មាននឹងដូចលោកគឹមសុខបានអធិប្បាយអញ្ចឹងគឺរដ្ឋាភិបាលហ៊ុនម៉ាណែតដែលមានឪគាត់ហ៊ុនសែននៅពីក្រោយជាអ្នកទាញញាក់ខ្សែនោះគឺជារណបគឺផ្លូវចិត្តគឺមិនហ៊ានធ្វើអីពីព្រោះខ្លួនឯងកំពុងតែគៀបសង្កត់ប្រជារាស្ត្រខ្មែរហើយមិនហ៊ានទៅតវ៉ាជាមួយប្រទេសជិតខាងណាមួយទេបាទបាទអរគុណអាដាមសប់រ៉េស៊ីនៅពេលដែលមានបញ្ហាការរកស៊ីជាមួយនឹងវៀតណាមនៅអីខេត្តទាំង4នៅភាគអេសាននោះជាមួយវៀតណាមជាមួយឡាវនឹងប្រជាពលរដ្ឋខ្មែរនឹងងើបឡើងធ្វើបាតកម្មពេញណាពេញនៃអីចឹងទៅរដ្ឋាភិបាលជំរុញរដ្ឋាភិបាលក្រមក្រសាលតកូលហ៊ុននឹងក៏ខ្លែងជាលុបចោលវិញកិច្ចព្រមព្រៀងនឹងជាដើមមានរដ្ឋសភានឹងបដិសេធអីលើកលែងការព្រមព្រៀងគ្នាអីនឹងចោលវិញលុបចោលការព្រមព្រៀងគ្នានឹងទៅវិញក៏ប៉ុន្តែនៅពេលដែលមានបញ្ហាកោះគុតនេះពីខាងប្រទេសថៃនោះបើសិនជាយើងមើលព័ត៌មាននៅខាងប្រទេសថៃតាំងពីរដ្ឋមន្ត្រីក្រសួងការពារជាតិតាំងពីប្រជាពលរដ្ឋតាំងពីគណៈបកប្រឆាំងអីជាដើមគឺងើបឡើងព្រមព្រៀង
ហើយប្រកាសណាស់នៅប្រទេសថៃគ្មានទេការចាប់ខ្លួននៅស្រុកខ្មែរវិញនៅពេលដែលប្រជាពលរដ្ឋងើបឡើងអំពីរឿងការរកស៊ីចូលរួមគ្នាជាមួយនឹងវៀតណាមចូលហ៊ុនគ្នាជាមួយវៀតណាមនឹងចាប់មនុស្សដាក់គុកមកដល់ពេលនេះជិត100នាក់ហើយនៅថៃអត់មានចាប់ម្នាក់ទេហើយពេលនេះសោតស្រាប់តែនៅប្រទេសកម្ពុជាស្ងាត់ឈឹងតែម្ដងទាំងរដ្ឋាភិបាលរហូតដល់តែរដ្ឋមន្ត្រីក្រសួងការពារជាតិថាបើហ៊ានប្តឹងនឹងគាត់នឹងប្រកាសសង្គ្រាមអីជាមួយកម្ពុជាអីជាដើមពីខាងកម្ពុជានឹងហាក់ដូចជាស្ងាត់ជ្រាបហើយទាំងអស់គ្នានឹងនាំគ្នាចោតប្រកាន់ថាការដែលខាងរដ្ឋាភិបាលថៃនឹងតាក់ទងជាមួយនឹងជាពិសេសក្រមគ្រូសាតកូលតាក់ស៊ីនឹងតាក់ទងចិត្តស្និទ្ធសម្ព័ន្ធភាពបងប្អូនឯណាបងធัวប្អូនធัวអីនឹងគឺថាវាធ្វើឲ្យខាតបងប្រយោជន៍ថៃក៏ប៉ុន្តែពីខាងខ្មែរវិញប្រកាសណាស់ការដែលបងធัวប្អូនធัวរវាងតាក់ស៊ីនហើយនឹងលោកហ៊ុនសែននេះក៏បាត់បងប្រយោជន៍ខ្មែរនឹងសម្បើមណាស់រហូតដល់អនុញ្ញាតឲ្យក្រមរបស់តាក់ស៊ីននឹងយកទឹកដីខ្មែរមកធ្វើឯណាបដកម្មធ្វើចលនានយោបាយឯនៅសៀមរាបជាដើមរហូតដល់តាហ៊ានរំដោះអ្នកស្រីយីងឡាក់ឈិនវ៉ាត់នឹងឲ្យប៉ាសពតខ្មែរផងឲ្យទឹកដីខ្មែរផងដើម្បីឲ្យរត់គេចពីការតាមចាប់ខ្លួនឯរបស់តុលាការថៃឯនឹងជាដើមដូច្នេះគឺថាខាងថៃនឹងគេព្រួយបារម្ភច្រើនប្រជាពលរដ្ឋព្រួយបារម្ភគណៈបកប្រឆាំងព្រួយបារម្ភរដ្ឋមន្ត្រីក្រសួងការពារជាតិគេព្រួយបារម្ភពីការបាត់បង់បូរណភាពថ្មីត្បិតតែថៃពេលនេះកំពុងតែរស់នៅក្តោបក្តាប់100%នៅលើដែនកោះក៏គួតនឹងជាដើមក៏គេនៅតែព្រួយបារម្ភតែដល់ឡៃខ្មែរយើងហាក់ហេតុអីក៏ហាក់ដូចជាវិស័យសារព័ត៌មានក៏អត់មានអ្នកណាផ្សាយក្រៅទៅពីអាស៊ីសេរីនោះក៏មិនឃើញមានការផ្សាយពីព័ត៌មានក្នុងស្រុកណាប្រមាណប្រជាពលរដ្ឋនឹងក៏អត់ធន់ឃើញងើបឡើងនៅឡើយហេតុអីបានជាស្ងាត់ជ្រាបយ៉ាងនេះនៅពេលដែលយើងឃើញថាការខុបខិតគ្នារវាងត្រកូលហ៊ុននិងត្រកូលតាក់ស៊ីនេះប្រកាសជាអាចបាត់បង់ផលប្រយោជន៍ជាតិមែនអាដាមសពរៀងស៊ីដូចខ្ញុំបានលើកឡើងអបាញ់មិញគឺរបបត្រកូលហ៊ុននេះដឹងខ្លួនថាខ្លួនខ្សោយមែនតើពីព្រោះប្រជារាស្ត្រមិនគ្រប់គ្រងនិយាយឲ្យចំប្រជារាស្ត្រស្អប់ខ្ពើមរបបហ៊ុនសែនហ៊ុនម៉ាណែតនេះណាអញ្ចឹងរបបនេះគឺមិនហ៊ានទៅប្រឈមមុខជាមួយបរទេសទេជាមួយប្រទេសណាក៏ដោយទោះបីជាប្រទេសនោះបានលេបត្របាក់ទឹកដីប្រទេសកម្ពុជាយ៉ាងណាក៏ដោយគឺមិនហ៊ានទៅប្រឈមមុខទេពីព្រោះអត់មានការគ្រប់គ្រងពីប្រជារាស្ត្រខ្លួនឯងទៅប្រឈមមុខនៅចំពោះបរទេសទៀតអាហ្នឹងគឺគ្រោះថ្នាក់ធំសម្រាប់របបហ្នឹងតែនៅប្រទេសគេដតៃទៀតបើត្រូវការពីបណ្ឌភាពទឹកដីនៃប្រទេសគេគឺរដ្ឋាភិបាលគេអាចប្រមូលកម្លាំងការគ្រប់គ្រងពីប្រជាពលរដ្ឋខ្លួនឯងការពីបបហេតុជាតិណាមួយតែហ៊ុនសែនគាត់ទោះជាគាត់ចង់ពន់ប៉ងធ្វើអញ្ចឹងគេអត់ជឿទេពីព្រោះបើថាឥឡូវចង់ថាការពារកោះគុតឧបមាខ្មែរយើងនឹងថាឲ្យហ៊ុនសែនវិញចុះកោះត្រល់ហ៊ុនសែនឯងប្រកែកអីកាលជាមួយប្រទេសវៀតណាមកោះត្រល់ហ៊ុនសែនឯងមិនក៏ចុះហត្ថលេខាប្រកូលកោះត្រល់ឲ្យទៅប្រទេសវៀតណាមឥឡូវចង់ធ្វើក្រាន់បាវអីជាមួយប្រទេសថៃជាមួយកោះគុតវាទៅធ្វើមិនទាំងបានទៀតពីព្រោះហ៊ុនសែននឹងគឺបានខុបខិតជាមួយថាក់សិនគ្រួសារលោកថាក់សិនពីព្រោះមានគម្រោងចែកលុយគ្នាច្រើនណាស់300,000,000 ដុល្លារ300,000,000 ដុល្លារតម្លៃអូស្មန်តម្លៃប្រេងកាតដែលមាននៅបាតសមុទ្រនោះបើបានតែ 1% ហ្នឹងក៏សន្ធឹកសន្ធាប់ដែរអញ្ចឹងលោកហ៊ុនសែនគាត់នៅតែចិញ្ចឹមចិត្តគាត់ថាកុំឲ្យសាររឿងណាអារឿងនេះពេលណាឥឡូវនឹងកូនគាត់ធ្វើជានាយករដ្ឋមន្ត្រីទោះជាមិនមានអំណាចខ្លាំងក្លាពីព្រោះជារដ្ឋាភិបាលចម្រុះយ៉ាងណាក៏ដោយគាត់នៅតែសង្ឃឹមថាបើអនុវត្តអ្វីដែលគាត់បាននិយាយត្រូវរើគ្នាជាមួយថាក់ស៊ីនក្រែងកូនថាក់ស៊ីនឥឡូវធ្វើនាយករដ្ឋមន្ត្រីយកអាគម្រោងនេះយកមកអនុវត្តតាមរបៀបណាមួយដែលគាត់នៅតែចំណេញលុយអញ្ចឹងអាដាមខ្ញុំសូមកាត់ប្រសាសន៍អាដាមមានសំណួរពីអ្នកស្ដាប់មកច្រើនខ្ញុំបាទចង់អានសំណួរមួយជូនអាដាមដែលតាក់ទងអាដាមផ្ទាល់តែម្ដងពីលោកម្នាក់ដាក់រូបបកូនណាសេអនុផងក៏ប៉ុន្តែដាក់ឈ្មោះខ្លួនឯងថាបងធម្មនាចសូមលោកសំរងស៊ីជួយដោះស្រាយបញ្ហារឿងព្រំដែនថៃទាំងអស់គ្នាដើម្បីទទួលបានជោគជ័យក្នុងនាមជាគណៈបកប្រឆាំងប្រធានគណៈបកប្រឆាំងតើលោកសំរងស៊ីធ្វើបែបណាបើសិនជារដ្ឋាភិបាលនៃក្រមគ្រូសាតកូលហ៊ុននេះហាក់ដូចជាលំអៀងទៅខាងក្រមគ្រូសាតកូលតាក់ស៊ីនេះដោយលោក
គឹមសុកបានលើកឡើងអបាញ់មិញអញ្ចឹងយើងជាខ្មែរយើងត្រូវតែការពីបុព្វហេតុខ្មែរការពីទឹកដីប្រទេសកម្ពុជាសិទ្ធិរបស់យើងកុំឲ្យបាត់បង់យើងអត់មានផលប្រយោជន៍ផ្ទាល់ខ្លួនជាបុគ្គលតកតងអង្គើពុករលួយយករឿងនេះយកទៅកប់ចោលទេពេលណាយើងមានភ័ស្តុតាងយើងមានសាក្សីយើងមានមូលដ្ឋានប្រវត្តិសាស្ត្រដើម្បីទាមទារអ្វីមួយដែនដីដែនទឹកកោះអីឲ្យចូលមកក្រោមការគ្រប់គ្រងប្រទេសកម្ពុជាវិញយើងត្រូវតែធ្វើដូចខ្មែរណាយើងសួរទៅចម្លើយដូចគ្នាលើកលែងតែគ្រួសារហ៊ុនសែនគ្រួសារហ៊ុនសែនគាត់មានផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីរក្សាអំណាចគាត់នៅអំណាចផ្ដាច់ការឬបន្តវេនបន្តពូជទៀតនោះគឺគាត់ធ្វើអីក៏ធ្វើដែរស្រុកខ្មែរយើងខាតបាត់បង់ទឹកដីអីយ៉ាងមិនបាត់បាត់ទៅហើយតែហ៊ុនសែនកូនគាត់នៅតែកាន់អំណាចតទៅទៀតហ្នឹងឯងចំហវាខុសគ្នាយើងមិនចាំបាច់ប្រៀបធៀបទេបាទបាទអរគុណឥឡូវនេះខ្ញុំក៏សូមអាន comment របស់អ្នកស្ដាប់មកអ្នកខ្លះមិនសួរទេគ្រាន់តែ comment មកលោកសុផុនសានបាន comment ថាពលរដ្ឋចង់ដឹងខ្លាំងណាស់រឿងកោះគុតតើរដ្ឋាភិបាលដោះស្រាយយ៉ាងណាជាមួយនឹងប្រទេសថៃលោកម្នាក់ទៀតឈ្មោះបញ្ញាបញ្ញាសរសេរថាក៏ប៉ុន្តែលោកហ៊ុនសែននិងកូនចៅស្ងៀមស្ងាត់ប្រហែលជាលួឲ្យថៃបាត់ទៅហើយដឹងបាទនេះជា comment ខ្លះខ្លះរបស់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដែលសរសេរមកយើងខ្ញុំចង់ងាកមកលោកកឹមសុខវិញលោកកឹមសុខបានថាបើសិនជាប្តឹងអាចឈ្នះហើយពីព្រោះថាមានភ័ស្តុតាងទាំងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ផងដែលកំណត់ថាយកគោលមួយតំបន់ខ្ពស់បំផុតនៅឯកោះគុតនឹងដែលធ្វើឲ្យកម្ពុជានឹងយ៉ាងហោចណាស់អាចមានកម្មសិទ្ធិទៅលើកោះគុតនឹងយ៉ាងហោចណាស់ពីភាគ3ផងក្រៅពីនឹងមានភ័ស្តុតាងដទៃទៀតដូចខ្ញុំបាទបានរៀបរាប់ជាងមានភ័ស្តុតាងសូម្បីតែលោកហងជួនរុនដែលជាសមាជិកគណៈរដ្ឋមន្ត្រីរបស់លោកហ៊ុនម៉ាណែតផ្ទាល់នឹងក៏បានសរសេរថាផ្នែកមួយនៃកោះគុតនឹងក៏ជារបស់ខ្មែរដែរដូច្នេះមានភ័ស្តុតាងច្រើនណាស់ក្នុងករណីនេះបជាពរដ្ឋខ្មែរចង់ដឹងថារដ្ឋាភិបាលតកូលហ៊ុននឹងនៅស្ងាត់ជ្រាបយើងធ្លាប់ប្តឹងម្ដងហើយកាលពីមានវិវាទប្រាសាទព្រះវិហារផងអាតំបន់គេហៅថាត្រួតស៊ីគ្នានៅផងទីប្រផុតទៅកម្ពុជាឈ្នះដូច្នេះបើតាមលោកកឹមសុខបើប្តឹងឈ្នះក៏ប៉ុន្តែយើងមិនសង្ឃឹមថាប្តឹងទេពីព្រោះថាអាតំណាក់តំណងនឹងវិហៀងលំអៀងទៅខាងថៃនឹងច្រើនណាស់ទៅហើយដូចយើងឃើញកន្លងមកអញ្ចឹងជាពិសេសនៅពេលដែលមានក្រុមគ្រួសារតកូលហ៊ុននេះកំពុងទៅកាន់អំណាចប្រហែលជាមិនមានទេការប្តឹងផ្តល់ដល់តុលាការអន្តរជាតិសម្ព័ន្ធភាពរវាងក្រុមគ្រួសារតាក់ស៊ីនក្រុមគ្រួសារតកូលហ៊ុននេះគឺថាយើងនឹងនៅពីក្រោមគេនឹងសម្បើមណាស់តើក្នុងករណីនឹងតើប្រជាពលរដ្ឋគួរធ្វើអ្វីយុវជនគួរធ្វើអ្វីហើយតើអ្នកគណៈបកប្រឆាំងគួរធ្វើអ្វីដើម្បីបំផុសបញ្ហាកោះគុតនឹងដើម្បីកុំឲ្យវិជ្ជាតបាត់ទៅបាត់ថៃបាត់ទៅឲ្យវៀតណាមកោះត្រល់នឹងថាឥឡូវបាត់កោះគុតនឹងទៅថៃទៀតដែលយើងមានភ័ស្តុតាងគ្រប់គ្រាន់ថាយើងមានចំណែកមួយភាគធំនៅលោកកឹមសុខចំណុចទី1ខ្ញុំសូមបញ្ជាក់ថាការប្តឹងទៅតុលាការអន្តរជាតិគឺជាការបញ្ជាសង្គ្រាមយើងប្រើផ្លូវច្បាប់ដើម្បីកាត់សេចក្តីគេកាត់យ៉ាងណាយើងទទួលកាត់ឲ្យយើងទទួលគេកាត់របៀបណាយើងទទួលបែបនោះចំណុចទី2ក៏គ្មានវិធីអ្វីក្រៅពីប្តឹងដែរបើទោះបីជារដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតឬក៏ត្រកូលហ៊ុនមិនប្តឹងអ្នកណាអ្នកប្តឹងបើសិនអាហ្នឹងក៏ជាសំណួរមួយរបស់អ្នកស្ដាប់ដែរបើសិនជារដ្ឋាភិបាលមិនប្តឹងតើអ្នកណាអាចប្តឹងបានគឺរដ្ឋាភិបាលត្រូវតែប្តឹងយើងធ្វើយ៉ាងដូចម្ដេចហើយចុះបើគេមិនប្តឹងយើងត្រូវនាំគ្នាជំរុញឲ្យប្តឹងធ្វើបាតុកម្មទូទាំងពិភពលោកមកប្រជាពលរដ្ឋវិញបើរដ្ឋាភិបាលមិនប្តឹងមានន័យថានាំគ្នាងើបឡើងនាំគ្នាងើបឡើងទាំងនៅកម្ពុជាទាំងនៅក្រៅប្រទេសនាំគ្នាងើបឡើងដោយករណីតំបន់ត្រីកោណអភិវឌ្ឍ CLVDTA អញ្ចឹងប្រសិនបើមិនងើបឡើងទូទាំងពិភពលោកលោកហ៊ុនសែនមិនដក CLV មិនដកទឹកដីកម្ពុជាចេញពី CLVDTA ទេដូច្នេះករណីហ្នឹងក៏អញ្ចឹងដែរពីព្រោះរដ្ឋាភិបាលបច្ចុប្បន្នមិនមែនរដ្ឋាភិបាលដឹកនាំដោយអៃដាមសំរាំងស៊ីណាបើដឹកនាំដោយអៃដាមសំរាំងស៊ីមិនចាំបាច់ទៅធ្វើបាតកម្មអីទេប្រាប់អៃដាមសំរាំងស៊ីប្តឹងទៅប្រើអ្នកជំនាញបច្ចេកទេសទៅប្រើមនុស្សឯករាជ្យទៅទាំងក្នុងសភាទាំងក្នុងរដ្ឋាភិបាលមនុស្សផ្សេងផ្សេងដែលគេមានចំណេះឲ្យចូលរួមក៏ប៉ុន្តែរដ្ឋាភិបាលបច្ចុប្បន្នយើងដឹងថាបើយើងបណ្ដោយនឹងស្ងៀមស្ងាត់អត់ប្តឹងទេអញ្ចឹងមានតែវិធីមួយគត់គឺយើងជាម្ចាស់ប្រទេសជំរុញឲ្យប្តឹង
ជំរុញរហូតដល់ប្រដាំងបើមិនប្រដាំងយើងមិនឈប់ធ្វើបាតកម្មទូទាំងពិភពលោកហើយបដិសេធដាច់ខាតនៅការចរចាទ្វេភាគីមូលហេតុអីមិនដែលមានការដោះស្រាយបញ្ហាព្រំដែននេះណាដោយទ្វេភាគីដោយភាគីទាំងពីរមិនស្មើគ្នាទេមានន័យថាមិនសមមូលកម្លាំងគ្នាទេទាំងសេដ្ឋកិច្ចពាណិជ្ជកម្មការទូតនិងកម្លាំងការពារជាតិកាលណាអត់ស្មើគ្នាត្រូវតែមានភាគីទី3ប្រសិនបើដោះស្រាយដោយរបៀបដែលរដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ថៃនិយាយថាឲ្យប្រើអនុសាសនាឆ្នាំ2001បើប្រើអនុសាសនាឆ្នាំ2001វាមិនខុសពីករណីរុស្ស៊ីអ៊ុយក្រែនទេលោកវ្លាឌីមៀពូទីនក៏ទាមទារថាកងទ័ពរុស្ស៊ីត្រួតត្រានៅកន្លែងណាអានោះត្រូវតែជាទឹកដីរបស់រុស្ស៊ីអានេះក្នុងករណីអញ្ចឹងដែរថៃកំពុងតែត្រួតត្រាកោះគុនត្រួតត្រាភាគច្រើនបំផុតនៃផ្ទៃសមុទ្រ 26,000 គីឡូម៉ែត្រការ៉េដូច្នេះប្រសិនបើចរចាធ្វើភាគីគឺថៃស្ទើរតែទាំងអស់ម្ល៉េះហើយមិនអាចចរចាធ្វើភាគីទេការណាដោះស្រាយបញ្ហាព្រំដែនណាកំឡាំងមិនស្មើគ្នាមានតែ2ទេទី1រកភាគីទី3ហើយកម្ពុជារបស់យើងស្រួលណាស់រឿងរកភាគីទី3យោងតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបារាំងក្តីអ្នកជំនាញអង្គការសហប្រជាជាតិក្តីធ្វើជាភាគីទី3បានប៉ុន្តែបើមិនព្រមធ្វើភាគីទី3គឺប្តឹងទៅតុលាការអន្តរជាតិហើយបើរដ្ឋាភិបាលមិនប្តឹងមិនឈប់ធ្វើបាតកម្មដើម្បីទាមទារឲ្យប្តឹងពីព្រោះនេះមិនមែនជាបាតកម្មដើម្បីទាញទម្លាក់អ្នកណាទេគឺបាតកម្មដើម្បីនាំគ្នាជំរុញអរដ្ឋាភិបាលប្តឹងបាទអរគុណលោកកឹមសុខបាទអញ្ជើញចាំជួយបន្តិចអញ្ជើញចាំខ្ញុំសូមបញ្ជាក់បន្តិចជូនលោកជុនច័ន្ទបុត្រដែលមានប្រសាសន៍ខាងដើមថារដ្ឋាភិបាលតាមពិតទៅឆ្នាំ2008ក៏អះអាងថាកោះគុតហ្នឹងផ្នែកមួយនៃកោះគុតជារបស់កម្ពុជាដែរហើយលោកប្រាក់សុខុនហ្នឹងក៏សរសេរសារណាថាកោះគុតជារបស់កម្ពុជាដែរប៉ុន្តែហេតុអ្វីបានជាមកដល់ពេលនេះមិនប្តឹងទៅវិញហើយហេតុអ្វីបានជាប្រជាពលរដ្ឋខ្មែរមិនមែនលោកប្រាក់សុខុននេះលោកហងជួននរងបាទសំទោសយកលោកហងជួននរងបាទហើយហេតុអ្វីបានជាមកដល់ពេលនេះប្រជាពលរដ្ឋខ្មែរនៅស្ងៀមស្ងាត់ពីព្រោះប្រជាពលរដ្ឋខ្មែរអត់ឃើញរឿងពីរឃើញឲ្យច្បាស់រឿងពីរឃើញឲ្យច្បាស់ហើយជាឃើញអត់ទាន់ច្បាស់រឿងទី1គឺការខុបខិតគ្នារវាងគ្រួសារលោកថាក់ស៊ីននិងគ្រួសារលោកហ៊ុនសែនតែខ្ញុំនិយាយបញ្ជាក់ខាងដើមថាតាមពិតទៅណាគ្រួសារលោកហ៊ុនសែនកំពុងតែជ្រកកោនក្រោមសារងរបស់កូនស្រីលោកថាក់ស៊ីនដើម្បីបានលុយយកមកចិញ្ចឹមអំណាចប៉ុណ្ណោះយើងវិភាគក្នុងមួយឆ្នាំរដ្ឋាភិបាលរបស់ត្រកូលហ៊ុនថវិកាឆ្នាំ2025ទៅចុះថា10,000លានដុល្លារប៉ុន្តែក្នុង10,000លានដុល្លារនោះមានថវិកាដែលចាំបាច់បំផុតប្រមាណពី2,000ទៅ3,000លានដុល្លារដូចជាករណីត្រូវចាយលើមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទិញអាវុធចិញ្ចឹមកម្លាំងណាអានោះប្រមាណពី2,000លានទៅ3,000លានដុល្លារហើយអ្វីដែលក្រុមគ្រួសារហ៊ុនសម្លឹងឃើញគឺសម្លឹងឃើញលុយនឹងដើម្បីចិញ្ចឹមអំណាចពីព្រោះប្រសិនបើគេបូមប្រេងក្នុងបានអូស្មាន់ក្នុងបានគេត្រូវរើគ្នា300,000លានដុល្លារណាឧបមាថាបើក្រុមគ្រួសារហ៊ុនបាន1/3គឺបាន100,000លានដុល្លារបើ100,000លានដុល្លារក្នុងមួយឆ្នាំគេចាយ2,000លានដុល្លារគេអាចចិញ្ចឹមអំណាចគេ50ឆ្នាំ50ឆ្នាំអញ្ចឹងហើយបានជាបងប្អូនពិចារណាទៅមើលលោកហ៊ុនសែនក៏ធ្លាប់និយាយថាគាត់ជានាយករដ្ឋមន្ត្រីកាលគាត់ជានាយករដ្ឋមន្ត្រីហ្នឹងគាត់ជាឪនាយករដ្ឋមន្ត្រីគាត់ជាជីតានាយករដ្ឋមន្ត្រីដោយសារអីគាត់ពឹងលើអាលុយហ្នឹងឯងពីព្រោះបើអត់លុយហ្នឹងទៅមិនដឹងហូតពន្ធមកពីណាទេសេដ្ឋកិច្ចធ្លាក់ដុនដាបខ្លាំងណាស់ហូតពន្ធអត់បានដូច្នេះនិយាយជាសង្ខេបចំពោះការគិតរបស់លោកហ៊ុនសែនក្នុងរឿងការរកស៊ីប្រេងនេះគិតតែពីរឿងលុយទេអត់គិតពីរឿងបាត់បូរណភាពទឹកបើបូរណភាពដែនដីទេក៏ប៉ុន្តែចំពោះថៃវិញបានទាំងលុយបានទាំងបូរណភាពទឹកដែនទឹកបូរណភាពដែនដីនឹងលោកកឹមសុខតាមពិតលោកចង់មានប្រសាសន៍ទៀតប៉ុន្តែខ្ញុំមានមកអស់ម៉ោងបាត់ទៅហើយហើយចង់តាមពិតអស់ហើយក៏ប៉ុន្តែចង់បានពីលោកសំរងស៊ីមួយម៉ាត់ជាចុងក្រោយទេហើយលោកកឹមសុខយើងនឹងទៅជែកគ្នាទៀតពីព្រោះបញ្ហាកោះគុតនេះលោកបានមានប្រសាសន៍ហើយត្រូវតែនិយាយត្រូវតែងើបតវ៉ាដូច្នេះបើលោកនិយាយមិនអស់ថ្ងៃនឹងសូមអញ្ជើញលោកនិយាយថ្ងៃក្រោយទៀតដូច្នេះឱកាសនេះសូមទៅជែកជាមួយនឹងលោកសំរងស៊ីបន្តិចពីព្រោះលោកអ្នកស្ដាប់នឹងក៏សរសេរ comment មកដែរថាតើក្នុងនាមលោកជាមេគណៈបកប្រឆាំងដែលអាចនឹងដឹកនាំរដ្ឋាភិបាលផងក្នុងករណីដែលរដ្ឋាភិបាលតកូលហ៊ុនពង្ងើយកតើយនេះលោកនឹងធ្វើអ្វីថែមទៀតបានបាទសូមកុំខ្លាចការសម្លុតពីបរទេសឬសូថារដ្ឋមន្ត្រីក្រសួងការពារជាតិនៃប្រទេសថៃថានឹងធ្វើសង្គ្រាមបើយើងប្តឹងទៅតុលាការអន្តរជាតិរកដំណោះស្រាយដោយសន្តិវិធីកុំចាញ់ការសម្លុត
យើងយកករណីប្រទេសហ្វីលីពីនប្រទេសហ្វីលីពីនដែលមានចំនួនដែនសមុទ្រប្រជុំកោះនៅដែនសមុទ្រចិនខាងត្បូងនោះគឺបានប្តឹងទៅតុលាការអន្តរជាតិហើយតុលាការអន្តរជាតិឲ្យប្រទេសហ្វីលីពីនឈ្នះថាចិនហ្នឹងគឺរំលោភទឹកដីដែនសមុទ្ររបស់ប្រទេសហ្វីលីពីនតែចិនមានធ្វើសង្គ្រាមណាគាត់តែចិនមិនអនុវត្តទៅចិនថាអត់ទទួលស្គាល់ទេសក្តីសម្រេចរបស់តុលាការអន្តរជាតិតែយ៉ាងហោចណាស់ប្រទេសហ្វីលីពីនក៏ឈ្នះផ្លូវចិត្តដែរជាមូលដ្ឋានមួយដើម្បីបន្តការទាមទារឬមួយទប់ទល់កុំឲ្យបរទេសមកឈ្លានពានទឹកដីរបស់គេអញ្ចឹងប្រទេសកម្ពុជាមិនត្រូវខ្លាចថាអូខ្លាចថៃមកបង្កសង្គ្រាមនៅប្រទេសកម្ពុជាមិនត្រូវខ្លាចទេបើចិនគេមិនទៅធ្វើសង្គ្រាមផងរឿងប្តឹងទៅអន្តរជាតិរឿងអីថៃមកធ្វើសង្គ្រាមមកលើប្រទេសកម្ពុជាតែរបបហ៊ុនសែនធម្មនុញ្ញនេះវាខ្លាចវាខ្លាចហួសហេតុគេដឹងថាខ្លួនឯងនឹងខ្សោយដឹងថាប្រជារាស្ត្រមិនចូលចិត្តគេបរទេសគំរាមតែបន្តិចគឺរួញណាអត់ខ្លាចប្រជារាស្ត្រខ្លួនឯងទេធ្វើបាបប្រជារាស្ត្រខ្លួនឯងតែតបរទេសគំរាមតែបន្តិចហ្នឹងគឺរួញនឹងហើយយើងឃើញថារបបប្រជការនិងរបបក្បត់ជាតិដឹកនាំដោយត្រកូលហ៊ុនបាទអរគុណអាដាមសំរិទ្ធីអរគុណលោកកឹមសុខដោយពេលវេលាដល់ទីបញ្ចប់ហើយខ្ញុំសន្យាថានឹងបកមកលោកកឹមសុខបកមកលោកសំរិទ្ធីវិញនៅវេលាក្រោយទៀតក្នុងករណីបញ្ហាបូរណភាពដែនដីហើយនិងបូរណភាពដែនទឹកនៅតំបន់កោះគុតនេះបាទសូមអរគុណវាគ្មិនទាំងពីរហើយសូមជម្រាបលាទៅត្រឹមនេះបាទបាទជម្រាបលាបាទបាទលោក